ជានសុស័យប្រមនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់របស់យើងជាបន្តទៀតណាដែលលំហាត់ថ្ងៃនេះយើងចូលមកដល់លំហាត់វីដេអូលេខ6ដែលស្ថនៅក្នុងមេរៀនទី8ប្របាកគម្រិតណាក់ទី9អូនណាចឹងអ្នកគ្រូដកស្រង់ចេញពីសុផៅគសុងអារមរបស់យើងគឺស្ថនៅក្នុងតំប៉ោទី94ហើយមុននឹងចាប់បានធ្វើរំណោះស្រាយនៃប្រធានថាមួយនេះអូនជ័យឡាចជា subscribe ហើយសញ្ញារូបគណ្ដឹងអ្នកមួយផងដើម្បីបងប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីៗជាប្រចាំថ្ងៃតោះឥឡូវនេះក៏មកខាតទៅយូអូនចាប់ផ្ដើមមើលមកប្រធានលំហាត់របស់យើងទាំងអស់គ្នាណា អានអនមើលចា៎តែយើងច្រើនគួរសំតៃពេលដែលអូនឃើញច្រើនយើងក៏មានអារម្មណ៍ថាប្រហាក់រី្សាធំហ្នឹងស្រួលតែកម្រិតសិស្សអ្នកទី8ទី9អាចរៀនបានណាតោះឥឡូវយើងចាប់ដល់អានអូនណាចម្លើយវាខ្លីៗដែរទេតែសម្រាប់ប្រធានមើលទៅវាវែងឆ្ងាយបន្តិចតោះឥឡូវយើងអានកាស្ទីបស្ទងណាកាស្ទងរោគសម្លេងគ្រប់ត្រដល់ប៉ាក់កជន3នាក់គឺ ABC ដែលទទួលបានលទ្ធផលដោយខាងក្រៅណាអញ្ចឹងនេះតារាងគេកាត់តារាងដាក់ចូលក្នុងតារាងបំណាយចែកបែបនេះគឺមានគមត្រมันគមត្រគ្មានយោបល់ហើយសរុបនេះប៉ារ៉ាម៉ែត្រ A ប៉ារ៉ាម៉ែត្រ B ប៉ារ៉ាម៉ែត្រ C ណានេះសរុបសរុបនេះអឺគឺសរុបជួចហណាមានន័យថាហ្មត់មើលនិស្សិតគ្រូនិយាយឲ្យស្ដាប់ណាអញ្ចឹងចំពោះប៉ារ៉ាម៉ែត្រ A អ្នកដែលគមត្រប៉េកជនអានមាន1420ណា1420សំឡេងហើយអ្នកដែលមិនគមត្រប៉េកជនអេគឺ74សំឡេងណាហើយអ្នកដែលគ្មានយោបល់អត់មានយោបល់មានន័យថាគមត្រកុំគមត្រគមត្រឲ្យមិនគមត្រហ្នឹងមានន័យថានេះគ្មានយោបល់មានន័យថានៅស្ងៀមហ្មងអត់មាននិយាយអីសោះចឹង182ហើយទៅបិសរុបនេះសរុបនេះគឺសរុបទាំងអ្នក control a มัน control a ហើយអ្នកគ្មៀនយោបល់ a សម្រាប់ប៉ែកជន a ចឹងសរុបទៅ1676អូណាចំពោះប៉ែកជន b ចឹងដែរអ្នកគមត្រប៉ែកជន b 846 846សំឡេងឬក៏846អ្នកចឹងណាចឹងមិន control ប៉ែកជន b 26អ្នកគ្មៀនយោបល់122ចឹងសរុបចំពោះប៉ែកជន b សរុបទាំងអ្នកគមត្រមិនគមត្រគ្មៀនយោបល់គឺ994 ចម្ពោះប៉ៃកជន C យ៉ាងដែរអ្នកគមត្រ57មិនគមត្រ41គ្មានយោបល់ហៅសិតចឹងសរុបចម្ពោះអ្នកគមត្រប៉ៃកជន C មិនគមត្រប៉ៃកជន C គ្មានយោបល់ប៉ៃកជន C គឺ671អូណាហើយសរុបនេះសរុបជួរស្រុកខန်း20831នេះគឺជាសរុបជួរឆសរុបជួរឆមានន័យថាសរុបអ្នកគមត្រគមត្រប៉ៃកជន A ប៉ៃកជន B ក៏ប៉ៃកជន C ហ្នឹង គ uh, ឺកំត so, ្រឃើញ20836សរុប141នេះគឺសម្រាប់អ្នកមិនគំត្រអ្នកមិនគំត្រប៉ៃកជន A ប៉ៃកជន B ប៉ៃកជន C សរុប141នេះអ្នកគ្មានយោបល់សរុប364នេះអ្នកមានយោអ្នកគ្មានយោបល់ចំពោះប៉ៃកជន A ប៉ៃកជន B ប៉ៃកជន C ហ្នឹងគឺ364អអសរុបខាងនេះគឺ3 3 3000 341នេះគឺសរុប ទាំងអស់អានឹងគេសរុបទាំងអស់អូនតោះហ្នឹងនេះកន្លែងហ្នឹងយើងត្រូវដឹងអា1676នេះគឺសរុបអ្នកគមត្រូល A មិនគមត្រូល A គ្មានយបល់អានេះដូចគ្នាចុះពុបែកជន់ B ចុះពុបែកសុនបែកជន់ C អញ្ចឹងពេលដែលយើងសរុបបានមកគឺអានេះគឺជាចំនួន3341គឺសរុបទាំងអស់ណាអីទេអញ្ចឹងក្នុងនេះអូនពេលដែលអូនអានឲ្យអូនសង្កេតមើលថាតា អី way ដែលគេហៅថាចំនួនករណីអាចដោយសារប្រធានលំហាត់ប្របាកគឺយើងបដៅទៅលើចំនួនករណីអាចតើប្រធានលំហាត់ករណីគេរាយរាប់ពីខាងលើគេអត់ទាន់សួរហ្នឹងអាក្នុងតារាងនោះបង្ហាញជានមានករណីអាចហើយអញ្ចឹងអូនត្រូវដឹងថាប្របាកវាមានរូបមន្តស្មើនឹងចំនួនករណីស្រាប់ចែកចំនួនករណីអាចចំពោះចំនួនករណីស្រាប់គឺសន្មតលើប្រធានដែលគេសួរណាអញ្ចឹងចំពោះករណីស្រាប់មួយ ប្រធានសួរមួយចំនួននៃស្រាប់មួយៗទាំងអស់តើកណីអាចវាស្ដាប់នៅលើប្រធានដែលគេអត់ទាន់សួរចឹងនៅក្នុងតារាងហ្នឹងអូនៗមើលហើយអូនៗអាចដឹងថាតើអ្វីទៅដែលគេហៅជាចំនួនកណីអាចតួលេខហ្នឹងតួលេខមួយនេះដែលគេហៅថាចំនួនកណីអាចអូនអាចដឹងបានទេអូនអាចដឹងបានហើយថាមោះអ្នកគ្រូចាំស្ដាប់អូនត្រូវដឹងថាចំនួនកណីអាចជាចំនួនកណីទាំងឡាយណាដែលអាចកាត់មានឡើងគ្រប់កណីទាំងអស់បើយើងបដោតទៅលើលំហែលេខ5ទាំងអ្នកជិះម៉ូតូ តាំងអ្នកជិះរថយន្តជិះក្រុងអ្នកនៅក្នុងក្រុងចឹងសរុបទាំងអស់ណាចឹងករណីអាចគឺបានឲ្យពីផបូកអ្នកជិះម៉ូតូជិះរថយន្តអ្នកនៅក្នុងក្រុងជិះក្រុងគឺសរុបបូកចូលគ្នាទាំងអស់ហ្នឹងគេហៅជាករណីអាចងាកមកលំហេតុ5ណាងាកមកដល់លំហេតុនេះវិញគឺមានន័យថានៅក្នុងនឹងដែរករណីអាចគឺនេះ3មើសូរី3341ជាករណីអាចចឹងនៅក្នុងនឹង គ <laughs> -e ឺកណ្ណ <ım Laser> ៃ x គឺសរុបសរុបតាំងពីអ្នកគមត្រអ្នកមិនគមត្រអ្នកគ្មានយោបល់ចឹងសរុបទាំងអស់យកលេខហ្នឹងបូកចូលគ្នាទាំងអស់មកចឹងលេខហ្នឹងបូកចូលគ្នាទាំងអស់មានអីវិបាកអូនគិតមើលអូនអូនគិតពិចារណាមើល1420បូកចូលលេខហ្នឹងបូកតួលេខហ្នឹងទាំងអស់បូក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 ទាំងអស់បូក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 ទៅអស់ចឹងយើងយកអាចជួរបីជួរបូកចូលគ្នានេះអានេះអាបីតិលេខនេះបីជួរនេះបីប្រឡោះនេះបូកចូល បីផ្លាស់នេះបើកយើងនេះបានសរុបនេះໄວយើងសរុបនេះបើសរុបនេះយើងសរុបនេះវាមិនចេញសរុបរួមអញ្ចឹងហ៎មានន័យថាអញ្ចឹងអញ្ចឹងអូនត្រូវដឹងថាជំនួនកណីអាចវាកាត់ឡើងគ្រប់កណីទាំងអស់និយាយទៅគឺសរុបរួមណាអូនត وانه នេះដូចលំហានលេខ5ដែរលំហានលេខ5ជំនួនកណីអាចវាគឺបានមកពីផលបូកនៃអ្នកជិះរថយន្តហើយនិងជិះកង់តែអ្នកជិះក្រុងតែអ្នកនៅក្នុងក្រុងនេះអញ្ចឹងដែរអញ្ចឹងកណីអាចវាទាំងអ្នកគ្រប់ត្រអ្នកមិនគ្រប់ត្រអ្នកគ្មានយោបល់ ចំណុចប៉ែកជន ABC សរុបរួមទៅគឺខាញ់3341អនត្រូវដឹងកន្លែងនេះកន្លែងនេះតោះអរ័យដែរឥឡូវអូនដឹងហើយថែចំនួនកាននេះអាវាស្មើនឹង3341ឥឡូវយើងចាប់តាមករណីប្រូបាបរោគប្រូបាបនៃសម្លេងដែលมันគមត្រូលប៉ែកជន A ចឹងយើងដឹងឯងគ្រាន់ថារោគប្រូបាបនៃសម្លេងដែលនេះมันគមត្រូលប៉ែកជន A អូនអាចឆ្លើយចេញដោយសារប្រូបាប អញ្ចឹងលំហេតកកគគងណាយើងដាក់លេខយកទាំងអស់អញ្ចឹងខ្ទង់កឥឡូវយើងគិតណាកណៃអេប្រូបាបវាស្មើចំនួនកណៃស្របចែកចំនួនកណៃអេកណៃអេអូនឃើញហើយ3 3341ហើយចំនួនកណៃស្របចំនួនកណៃស្របគេនិយាយថារកប្រូបាបដែលសំឡេងมันប្រូបាបនៃសំឡេងมันគ្រប់ត្រូលប៉ារកជនអេអញ្ចឹងយើងយកឲ្យมันគ្រប់ត្រូលប៉ារកជនអេមកមើលប៉ារកជនអេណាដែលมันគ្រប់ត្រូលនេះនេះ ជាង74ឃើញមិនគមត្រូលប៉តិជន A មាន74ឃើញអូនអញ្ចឹងនេះប្រូបាបវាស្មើនឹង74លើ3341ចាប់ក1ស្មើកតុងខរោគប្រូបាបនៃសំឡេងមិនគមត្រូលប៉តិជន B ឬ C អញ្ចឹងយើងដឹងហើយពាក់ព័ន្ធទៅនឹងប្រូបាបប្រើពាក្យឬអញ្ចឹង P PA PA ឬកអញ្ចឹងណា ឬ b ជាងវាស្មើជាមួយនឹង pa បូកជាមួយនឹង p3 ក្រោយនឹងហ្នឹងប្រូបាបឬវាស្មើនឹងផលបូកណាតតអីទេចាប់ពីកតងគូគូងូទៅគឺយើងគួរតែជំនួសតម្លៃលេខយកតែប៉ុណ្្នឹងទេគួរនៅថាវិធីលំហាត់វាវែងហើយអូនត្រូវដឹងថាចំនួនករណីអាចវាត្រង់លိုင်းហ្នឹងតោះឥឡូវយើងចាប់ដល់ធ្វើដំណោះស្រាយ នៅផ្សេងដែរចំនួនករណីអាចគឺវាស្មើជាមួយនឹង3341ករណីអนาะអាហ្នឹងត្រូវដឹងចំណុចក្រោយណាតោះចូលដល់កតយើងយើងរកប្រូបាបនៃសំឡេង ដែលມັນគមត្រប៉ៃកជន A ដាក់ມັນគមត្រប៉ៃកជន A តោះជាងតាមរូបមົນឲ្យតាកាណាគេសួរប្រូបាបបឹបជាងនឹងតាមរូបមົນប្រូបាបគេសួរអីក៏ដោយឲ្យតាប្រូបាបជាងវាស្មើនឹងចំនួនករណីស្របចែកជាមួយនឹង ចំនួនករណីអាចណាចំនួនករណីអាចនេះហល់ខេញទាំងពីលើមកឲ្យចឹងយើងបញ្ជាក់តែចំនួនករណីស្របឲ្យគេមោះណាចឹងដល់ចំនួនករណីស្របករណីស្របយើងត្រូវអានប្រធានតគឺសួរអីអាហ្នឹងករណីស្របហ្នឹងគឺសួររោប្របនៃសំឡេង mankamtra paikachon a ជ so ាងມັນគមត្រូលប៉ែកជន a យើងមើលក្នុងតារាងរបស់យើងមកគឺ74ណាអញ្ចឹងវាស្មើនឹង74 74សម្លៃឬក៏74កណៃណាតអញ្ចឹងនាំមកឲ្យប្រូបាបມັນគមត្រូលប៉ែកជន a ណា p របស់យើងគឺវាស្មើនឹងកណៃស្រប74កណៃស្របណាចឹងចែកកណៃ a 3341ប៉ុណ្ណា ឃើញឯប្រុសបាបមិនដែរចាំមួយណាឥឡូវចូលដល់គំខខគំខខអញ្ចឹងយើងរកប្រុសបាបនៃសំឡេងមនកំត្រប៉ៃកជន B ឬ C មនគំត្រប៉ៃកជន b ឬ c តោះឥឡូវយើងច <tie <tie ាប់បានធ្វើអញ្ចឹងនៅក្នុងនឹងដែរអូនត្រូវដឹងណាចឹងពាក្យថារឺមកពីផលផលបូណាចឹងយើងមើលទៅចឹងយើងហៅប្របបំនៅសំឡេងมันគនត្រូលប៉ារិជន b ឬ c ចឹងយើងហៅចំនួនករណីស្របមកតោះឥឡូវនៅគ្រូសរសេរខាងនេះហ្មងណាណាតោះចឹងចំនួនករណីស្រប អស្ម័យទាំងអាយយកជំនូកកណៃសរសា B បូកចំនួនកណៃសរសា C មកដេសាឬប្រើផោបូកហ្នឹងព្រោះបបប្របដែលมันគមត្រលប៉ារកជន B ឬ C តាมันគមត្រលប៉ារកជន B 846มันគមត្រលប៉ារកជន C 570ជឹងវាបូកវាបចូលគ្នាហ្នឹងណាអូมันគមត្រលសូរីជឹងនេះសូរីផងក្រោយនេះគមត្រលតាគូខុសក្លោន ចឹងនេះ26 + 41ណាបានគណត្រចឹងវាស្មើនឹង26 + 41ចឹងវាស្មើម៉ានអូន60 60ផលចឹងហ្នឹងបន្តហ្នឹងចឹងនាំមកហើយប្រូបារបស់យើងវាស្មើនឹង67អានេះជាករណីស្របចៃចំនួនករណី A 3000ម៉ានអូន3341នេះក្រោយហ្នឹង បាទអើមានម្នាក់ទៀតគាត់អាចធ្វើបានពីររបៀបត្រង់ច្រិចកន្លែងហ្នឹងអញ្ចឹងប្រូបាប B ឬ C ហ្នឹងយើងវាស្មើនឹងប្រូបាប B បូកជាមួយនឹងប្រូបាប C ដោយសារឬផលបូកណាអញ្ចឹងប្រូបាបវាមានតម្រូវយុភិវាស្មើចំនួនករណីស្រាប់ចែកចំនួនករណីអាចអញ្ចឹងចំនួនករណីអាចវា3341ឃើញទេហើយចំនួនករណីស្រាប់អ្នកដែលមិនគ្រប់តរសម្លេងឬក៏ប៉ាក់ជន B ណា ច okay. <laughs> <laughs> ំនួនសម្លេងដែលມັນគមត្រូលបកជន B គឺមាន26អូនណាហើយចំនួនសម្លេងអ្នកដែលມັນគមត្រូលបកជន C គឺមាន41អញ្ចឹងបន្ទាប់មកពីអូនបௌវភិមានភិបាយដូចគ្នាសាស្ត្រភិបាយតុកបௌវភិយើងភិយើងមកវាចេញ67អូខេក្រោយនឹងវាដូចគ្នាទេណាហើយនេះហូរលប់ចោលតោះឥឡូវយើងចូលដល់តុងគូ លោកក៏គេសួរថាឲ្យយើងរកប្រូបាបនៃកគ្មានយោបល់ចំពោះប៉ៃកជន A ចឹងយើងរកប្រូបាបគ្មានយោបល់ចំពោះប៉ៃកជន A ចំពោះប៉ៃកជន A តោះចឹងយើងមើលតើលេខចំនួនករណីស្រប alignat ចំនួនករណីស្របយកយិសេមកចំនួនករណីស្របចំនួនករណីស្របគឺយើងផ្ដោតទៅលើការគណនាយបល់ចំពោះបុគ្គជន A អញ្ចឹងយើងមើលមកតារាងរបស់យើងមកអញ្ចឹងចំពោះបុគ្គជន A ការគណនាយបល់ម៉ាណេះនេះ182នាក់ឃើញទេអញ្ចឹងករណីស្របរបស់យើងគឺ182ហើយអនតនណាអញ្ចឹងអស់ហើយប្រូបាប វាស្មានចំនួនករណីស្របចែកចំនួនករណីអាចចំនួនករណីស្របរបស់យើង182ចំនួនករណីអាចរបស់យើង3341ចាប់ឃើញណាចំនួនល័យយកចំនួនល័យទៅចម្លើយណាចូលដល់ខ្ទង់ខួរគេឲ្យយើងរកប្រូបាបនៃការគ្មានយោបល់ចំពោះប៉ៃកជន B ឬ C អញ្ចឹងយើងរកប្រូបាបនៃការគ្មានយោបល់ ចម្ពោះប៉ៃកជន B ឬ C យ៉ាងអត់តោះចាប់ផ្ដើមយើងនិយាយពីចំនួនករណីស្របមកចំនួនករណីស្របយើងយកអ្នកដែលគ្មានយោបល់ចម្ពោះអ្នកដែលគ្មានយោបល់ចម្ពោះប៉ៃកជន B ឬ C បងចេះគ្នាមកវាចេញចំនួនករណីស្របហើយតោះចឹងគ្មានយោបល់ ចំពោះប៉ៃកជន B ហើយ C គឺ122ហើយនឹង6 60យើងបូកចូលគ្នាមកអញ្ចឹងតោះងាករបស់យើងវិញរកប្រូបាបនៃគ្មានយោបល់ចំពោះប៉ៃកជន B ឬ C អញ្ចឹងក្នុងករណីស្រាវវាបានមកពីណ៎បានមកពីគ្មានយោបល់ B បូកឲ្យគ្មានយោបល់ C អញ្ចឹងគ្មានយោបល់ B គឺប៉ុមែនយើងអានមិញ122បូកឲ្យគ្មានយោបល់ចំពោះប៉ៃកជន C 6 អក្សរអញ្ចឹងបើកចុះគ្នាមកបាន18882អញ្ចឹងណាអញ្ចឹងអស់ហើយអញ្ចឹងនាំឲ្យប្រូបាបវាស្មើចំនួនករណីស្រាប់ចែកចំនួនករណីអាចនេះចំនួនករណីស្រាប់អត់ណាសូរីបាទចឹងចំនួនករណីស្រាប់យើង182ករណីអាចរបស់យើងគឺ33041 ឬកូនយក PB បូក PC ក៏បានដែរខាងហ្នឹងបើយើងសេយើងសេ PB បូក PC មានស្មើនឹង22ឬ3341បូក60លឺ3341និងបូកភីមីភីបាញ់ដូចគ្នា4ភីបាញ់ទុកទូទាត់ភីយើងភីយកបាន182លឺ3341ដូចគ្នាអូខេហ៎តមក182សេចាំពាក្យក្រានតិចអរអីណាឥឡូវយើងចូលដល់ខ្ទងងូចឹងយើងមើលខ្ទងងូរបស់យើងជាបន្តទៀតអនណែនមើ ចូលប្រៀបធៀបអានេះប្រៀបធៀបនឹងមានន័យថាគេចាំងនឹងថាប្រូបាបនឹងវាធំជាងតូចជាងឬក៏ស្មើគ្នាអញ្ចឹងណាហ្នឹងហៅប្រៀបធៀបចូលប្រៀបធៀបប្រូបាបនៃសំឡេងដែលគាំទ្រ A ណ៎អញ្ចឹងរកប្រូបាបប្រៀបធៀបនៃសំឡេងនៃគាំទ្រប៉ារិជន A ណាអញ្ចឹងយើងទៅរកប្រូបាបអាហ្នឹងឃើញមួយមកបន្តមកនឹងប្រូបាបនៃសំឡេងដែលដែលគាំទ្រប៉ារិជន B ឬ C អញ្ចឹង online ទៅប្រូបាប ដែលគំត្រពេទ្យជន A ឲ្យឃើញបន្ទាប់មកអូនរោប្របដែលគំត្រពេទ្យជន B ឬ C ឲ្យឃើញបើករណីទី2ហ្នឹងវាស្មៅគ្នាហ្នឹងវាចេះថាវាស្មៅគ្នាបើវាធំជាងគ្នាតូចជាងគ្នាអញ្ចឹងតាមហ្នឹងដោយសារយើងប្រើពាក្យប្រៀបធៀបអញ្ចឹងមានតែ3ទេធំតូចហើយហ្នឹងស្មៅអូខេតោះឥឡូវយើងចាប់បានធ្វើបន្តទៀតតោះតងអូអញ្ចឹងយើងប្រៀបធៀប probab យើងព្រៀបធៀប probab នៃសំឡេងនៃសំឡេងគមត្រអបកជន a ណែនឹង probab lai sumleng dal kwam tro paekkachan b r si ta elao yeung cha banga thua hm ta alao pyeong o pae a na yeung nak pae a pae a នេះអញ្ចឹងប្រវបាននៃសំឡេងដែលគមត្រប៉តិជន A អាហ្នឹង PA មានករណីស្រប men on មកចាប់បានដាក់នេះប៉តិជន A មានអ្នកគមត្រ1420អ្នកអាហ្នឹងជាករណីស្របអឺអញ្ចឹងនាំឲ្យ អានហើយមានន័យថាយើងរកគឺយើងរក PA អត់ទាន់ណាខ្លៃនឹងណាហើយអញ្ចឹងមានករណីស្របគឺស្មើនឹង1420អត់ទាន់ណាតាអញ្ចឹងនាំឲ្យ PA វាមិនស្មើនឹង1420ចែកចំនួនករណីអាច4 3000សរុប3341តោះមួយទៀតយើងត្រូវរកប្របា ໃນສົມເລັງដែលຄວບត្រូលប៉ារិជន B ឬ C ຈឹងដាក់ B ឬ C ຈឹងບໍ່ណាណាអូអាហ្នឹងវាមានយើងក៏រកប្រូបាប B ឬ C ចឹងយើងត្រូវដើម្បីស្រោប្រូបាបយើងមិនត្រូវស្គាល់ចំនួនករណីសពហើយចំនួនករណី A ចំនួនករណី X កហើយនៅចំនួនករណីស្របចេះអាហ្នឹងវាមានចំនួនករណីស្របវាអីគេតោះយើងមានករណីស្របស្មើមែន B ឬ C យកចំនួនករណីស្របបើចំនួនបើយកចំនួនករណីស្រប BC ហ្នឹងបូកចូលគ្នាមកតោះ តែយកអាគមត្រតែអត់គមត្រតចឹងយើងមើលអ្នកគមត្រ846ហើយ570អ្នកគមត្រ B 846អ្នកគមត្រ C 570បូកចូលគ្នាមកតចឹង846បូក570តបូកមក6 11ត្រែຕົក1 13 14មក1416ចឹងនាំឲ្យ ប្រូបាប B ឬ C នេះប្រូបាប B ឬ C នេះចឹងវាមិនស្មើ1416នឹងករណីសតករណីអាច3341ប្រៀបធៀបហ្នឹងមកអានេះជាប្រូបាបនេះដែលគ្រប់តប៉េក្យជន A ណាអានេះគឺជាប្រូបាបនេះដែលគ្រប់តប៉េក្យជន B ឬ C ខ្លៃហ្នឹងណាតោះចាប់ផ្ដើមបូកប្រៀបធៀបមកអញ្ចឹងដល់ 1420លឺ3341ហើយនិង1416លឺ3341ណែធំជៀងចឹងបើយើងព្រៀបធិភិមានភីបាញ់ដូចគ្នាយើងព្រៀបធិភិយកទេតាភីយកណែធំហើយភីហ្នឹងធំជាងគេហើយចឹង1420 1416 1420ធំជាងចឹងសញ្ញាវាហែមកខាងនេះអនតាន់ណាតោះហ៎អាឡូវយើងឃើញហើយ

អានាដូចឆ្នេះអានឹងថាប្រៀបធៀបចឹងគេឲ្យយើងប្រៀបធៀបអ្នកដែលគ្រប់ត្រូលប៉តិជន A ហើយនិងប្រៀបអ្នកប្រៀបប្រៀបធៀបអ្នកដែលគ្រប់ត្រូលប៉តិជន B ឬ C អូនប្រោបអ្នកដែលគ្រប់ត្រូលប៉តិជន A ឲ្យឃើញមកហើយប្រោបអ្នកដែលគ្រប់ត្រូលប៉តិជន B ឬ C ឃើញមកបន្ទាប់មកយើងយកប្រៀបធៀបគ្នាតទៅណាក្រោយនឹងឲ្យយើងត្រូវដឹងចឹងប្រធានលំហាត់ហ្នឹងកលឹះក្រោយនេះអូនទាន់ទេគឺធរងចំនួនករណី កាន់ឱ្យកាណៃចំនួនកាន់អាចអូនមើលដឹងថា3341អាស្របទាំងអស់អាស្របទាំងអស់ជាចំនួនករណីអាចហើយពាក្យថាឬប្រូបាបពាក្យឬមានន័យថាផលបូកអូនទាន់ទេកាវីនឹងយើងជំនោះយកជំនោះយកទេប្រធានលំហាត់គេសួរអីអាស្អីនឹងហើយគឺជាចំនួនករណីស្របឧទាហរណ៍រកប្រូបាបអ្នកដែលគ្រប់ត្រួតប៉តិជន A អញ្ចឹងអាអ្នកដែលគ្រប់ត្រួតប៉តិជន A នឹងហើយគឺជាចំនួនករណីស្របអូនទាន់ទេគេសួរស្អីអាស្អីនឹងជាចំនួនករណីស្របហើយកាវីនឹងយើងដូចជា បបតប layer ជំនួស layer ព្រួយព្រួយទេអត់មានអីពិបាកទេណាចម្ពោះការគណនាលំហាត់មួយនេះអញ្ចឹងចម្ពោះកសិសទី8ក៏អាចរៀនបានដែរចម្ពោះលំហាត់ប្របតាមទី9មួយនេះតោះអរអីទេអូនណាអញ្ចឹងអ្នកគ្រូសូមអញ្ជើញលំហាត់នេះត្រង់បែបនេះបងប្អូនមានចម្ងល់អាចខមមិនសួរនៅគ្រូ Wincom នឹងបានហើយយើងបន្តជួបគ្នានៅលំហាត់ក្រោយៗទៀតហើយបងប្អូនចង់ចែក Like ចុច Subscribe ហើយសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីបងប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីៗជារៀងរាល់ថ្ងៃយសសូមអរគុណ